ការសួរសួរកម្មការកម្មវិធីការជឆ្នោតរីណូសណាលតោប្រមោយ39សម្រាប់ទៅប្រាក់រង្វាន់ជ័យផលនៅក្នុងយប់ថ្ងៃនេះចាប់បន្តកាលរហូតដល់152,457ដុល្លារសហរដ្ឋអាមេរិកចំណេញថានៅក្នុងយប់នេះមានអ្នកចេះរង្វាន់ជ័យផលឬក៏អត់ចាទស្សនាទាំងអស់គ្នាចាអរគុណជាដំបូងសូមអរហើយនៅប្រអប់ទី1មានចាប់លេខ1រហូតដល់លេខ10ប្រអប់ទី2មានចាប់លេខ11រហូតដល់លេខ20ប្រអប់ទី3មានចាប់លេខ21រហូតដល់លេខ30ចាសនឹងប្រអប់ចុងក្រោយមានចាប់លេខ31រហូតដល់លេខ39ចាសសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាអាចធ្វើការពិនិត្យនឹងផ្ទៀងផ្ទាត់ទាំងអស់គ្នាបានផងដែរចាសបង្ហាញជូននៅភាពសុក្រិតនិងយុត្តិធម៌ចែកជូនទៅដល់ពុកម៉ែបងប្អូនផងដែរហើយសម្រាប់ពុកម៉ែបងប្អូនដែលអញ្ជើញមកទស្សនានៅទីស្នាក់ការកណ្ដាលនឹងទទួលបានជាមួយនឹងសិលឹកឆ្នោតចំនួន1សិលឹកនោះផងដែរចាសអរគុណឥឡូវនេះចាសកុំឲ្យរង់ចាំយូរចាសសូមធ្វើការចាប់តែម្ដងចាសក្របពីប៉ងទី1នៅក្នុងយប់ថ្ងៃនេះចាសគឺបានត្រូវលេខលេខ19ពេញប៉ុងទី2គឺមានលេខ16ពេញប៉ុងទី3គឺបានត្រូវលេខ35ពេញប៉ុងទី4គឺបានត្រូវលេខ21ពេញប៉ុងទី5គឺបានត្រូវលេខ38ចាសនៅក្រៅពេញប៉ុងចុងក្រោយនៅក្នុងយប់ថ្ងៃនេះចាសគឺបានត្រូវលេខ9ចាសអរគុណឥឡូវនេះសូមបញ្ជាក់ជូនម្ដងទៀតគឺបានត្រូវលេខ19លេខ16លេខ35លេខ21លេខ38និងលេខ9ចាសពីកម្មវិធីក៏បានដល់ទីបញ្ចប់ខណៈនេះវត្តមានយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូម